ច្រើនពោញាតញោមឥឡូវយើងធ្វើដំណើរជិះកាណូតមើលទេសភាពព្រៃលិចទឹកនៅតំបន់ទំនប់ខ្សាបឹងខ្សាឬក៏ភ្នំខ្សាឃុំខ្វាយស្រុកជីក្រែងខេត្តសៀមរាបនារសៀលថ្ងៃ4 ដុល្លារ 2019អូហើយកាណូតគេយកម្នាក់3000រៀលព្រោះឥឡូវយើងចាប់ដើមធ្វើដំណើរទៅឡើងកាណូតព្រោះតែជួយញោមកតេកតតាមិនមិនឡើងមុនទៅឡើងមិនតាន់រួចនេះចូលទៅរៀបពេកហ៎ពេកចាំបងបងទៅតាមទៅវេទនាជាងគេជាងឯងហ្មងពីលើហ្នឹងរកបនភ្លឺអត់ហើយអូញោមមកអង្គុយមុខគ្នានេះអង្គុយក្បាលនេះញោមអង្គុយហ្នឹងហើយញោមអង្គុយក្បាលឡើងមុនទៅអូតើអញឡើងមុនមិនបានគេថាគេថតចង់អង្គុយកន្លែងហ្នឹងខ្ញុំកណ្ដាលទៅចង់ទៅកន្លែងហ្នឹងតែឥឡូវញោមទៅបើញោមពិបាកក៏ដណ្ដើមតកូលខ្ញុំទៅណោះចាតែទុកឯនឹងហ៎មកឲ្យទៅញោមទុកឯនោះណែឡើងមកតាមសម្រួលមកអីយ៉ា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 អាប់ទៀតក្រោយទៀតទៅក្រោយទៅក្រោយទៅមកជោគរុញងាយតិចមកអាទិភាពទៀតឈើមកដល់ទៀតឈើនេះអាឈើនេះនេះមកទៅដាក់ទៀតចាក់ទីដៃច្រើនពោឥឡូវឡើងកណូតហើយពោប៉ុន្តែកណូតយ៉ាងស្ទើរបន្តិចតិចតាទីតាអូចាក់ទៀតទៅយកស្អីបាំងអាក្តៅទៅទៀតលួតតែក្តៅលួតទៅដាក់នោះខ្ញុំអង្គុយអេអង្គុយចេះបានចង់សុបាយគេដែរណាស្អីបាំងបងមកខ្ញុំយកមុំមូអត់កើអីមកទេថ្ងៃនេះមកទៅថាមកទៅលក់ទេយកដៃបាំងនឹងលួតវាលួតតែក្បាលលួតយកស្អីអឺចរាចរណ៍ពោញៀនញោមធ្វើដំណើរជិះកាណូតមើលទេសភាពព្រៃធម្មជាតិនៅតំបន់បឹងខ្សាកបឹងខ្សាកនេះវាជាប់នឹងភ្នំខ្សាកហើយវាជាប់នឹងទំនប់ខ្សាកហើយទំនប់ខ្សាកនេះកសាងជួសជុលឡើងនៅក្នុងឆ្នាំ2007ហើយ2017ហើយ2007នេះវិញក្រោមជំនួយឧបត្ថម្ភពីគម្រោងអភិវឌ្ឍប្រទេសបារាំងបងប្រទេសបារាំងយកឃើញគឺទំនប់គាត់អីនេះក៏បារាំងជួយដែរបងពីអតីតអ្នកងារអភិវឌ្ឍបារាំងបងអាយយេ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 មកហើយកណាកទេចហើយសហារំទូសັບនោះអញ្ចោះគេអំទូគេអំទូទឹកគេមករកខ្លួនគេអញ្ចឹងអូយកដៅដៅស្អាតដៅល្អដៅដៅ
តើហើយអត់អត់បាំងច្រាមនេះអាលួតលើ iPhone ហ្នឹងចង្រៃផុតលេអារឿងអាលួតត្រូវក្តៅអាលួតអញ្ចឹងទៀតហ្នឹងហើយចាំពូទឹកគេទៅនោះទឹកគេល្អជាងនៅទន្លេខ្លះឆ្វេងហ្មងអត់ស្លែអត់ស្លែអីទេតែមានទៀតស្អុយដែរស្អុយតើរៀបសួរលោកតាលោកយាយសុខសាន្តបងប្អូនជាថ្មីទាំងអស់ក្នុងត្រង់នេះបាទថ្ងៃនេះក៏បានបាទសិក្សាទៅហៅបឹងបងអីបងតាមនេះគេຕົកលើអីណាអាណៃទាំងនិយាយអត់នោះបឹងខ្សាភ្នំខ្សាភូមិខ្សាក៏គុំក៏ខ្សាគុំខ្វាយអត់គុំខ្វៅត្រង់ទីក្រែងខែសិរីថ្ងៃ $4,000 បាទអត់ទៅពេលនេះឯងជួបមកថ្ងៃទៅហើយតែទីទុបតែបាទរាតោយើងយំទឹកទភាពទេសភាពនៅបឹងខ្សាករមណីយដ្ឋានដែរដោយសារតែឥឡូវគឺមានមនុស្សម្នាមកលេងតែមិនទៅជាស្គាល់ច្រើនណាស់ណាទេច្រើនពោមកងាយឲ្យកណូតនេះយើងជួលកាជីក្នុងម្នាក់3ពឿន3ពឿនរីណាអូជីមកជុំវិញមាត់ភ្នំហ្នឹងត្រឡប់មកវិញអញ្ចឹងទៅច្រើនពោហើយយើងក៏បៃរួមគ្នាថែរក្សាការពារទឹកដីព្រៃប្រសាណាសម្បត្តិធនធម្មជាតិនេះនេះដោយបឹងធម្មជាតិតំណុកទុកទឹកអូភ្នំហើយព្រៃឈើក៏ឲ្យបានគួងតរៀងទៅដើម្បីជាផ្លូវនាំមកនៅវិស័យអេកូទេសចរធម្មជាតិវិញយោញ៉ាំយោវាស្អាតជាងទឹកទន្លេញ៉ាំញោមបើយើងគិតពីស្អាតវាស្អាតជាងទឹកទន្លេអាទឹកទន្លេវាមានសាឡែបងទឹកទន្លេវាមានសាឡែដល់ពេលទឹកនៅបឹងនេះវាអត់សាឡែទេបងគឺទឹកវាធ្លាក់ពីលើភ្នំឬក៏ទឹកភ្លៀងឬក៏ទឹកចំនួនណាមកពីផ្សេងផ្សេងហើយទៅຕົកទឹក
ពោដើម្បីយកប្រើប្រាស់ឲ្យជាស្ដែងចរន្តពោអញ្ចឹងទេសភាពស្អាតចរន្តពោទេសភាពស្អាតក្នុងរដូវតែវស្សានេះគឺមានទឹកជ្រៅ7ម៉ែត្រ7ម៉ែត្រពោឲ្យបង្សាកំណប់ខ្សានេះគឺក៏វាឋិតនៅភូមិខ្វាយភូមិខ្វាយស្រុកទីក្រែងខេត្តសៀមរាបតែចម្ងាយពីផ្សារកំពង់ប្ដីផ្លូវជាតិលេខ6ម៉ោងចំនួន40គីឡូម៉ែត្រតាមផ្លូវ266ឡើងមកទៅហើយបើទៅចាក់ទៅទៅបាទទៅយកបាទThank you.
រានបងញាតិញោមទស្សនវិជ្ជានិងទេសភាពពីតំបន់បឹងខ្សាកបឹងខ្សាកក៏ចន្សស្រាដល់កបឹងខ្សាកទាំងមានន័យយ៉ាងម៉េចទេព្រោះបឹងខ្សាកទំនប់ខ្សាកឬក៏ភ្នំខ្សាកណាក៏ស្ថិតនៅឃុំខ្វាយស្រុកជីក្រៃខេត្តសៀមរាបដែលមានចម្ងាយពីផ្លូវជាតិលេខ6មកលើប្រមាណជា40គីឡូម៉ែត្រពីផ្សារកំតៃមកព្រោះតំបន់នេះក៏មានទេសភាពស្អាតដែរច្រើនពោតំបន់បឹងខ្សាកនៅបឹងខ្សាកទេសភាពនៃភ្នំខ្សាកបឹងខ្សាកទំនប់ខ្សាកព្រោះឲ្យទំនប់នេះកសាងជាជុលឡើងវិញដោយជំនួយប្រាក់ជំនួយឥតសំណងពីអតីតភ្នាក់ងារអភិវឌ្ឍន៍ណាប្រទេសបារាំងបង AFD ព្រោះហៅកាត់ថា AFDហើយវាតុបតុបនៅក្នុងខេត្តសាជាប៉ុននេះគឺសម្រាប់ជាត្រីពងត្រីកូនច្រើនពោហើយមានជំរឿនទឹកចូលទៅ7-8ម៉ែត្រនោះជំរឿនទឹកនៅក្នុងរដូវប្រាំងនៅសល់ប្រហែលជា2ម៉ែត្រទេអញ្ចឹងការអភិរក្សបឹងធម្មជាតិឲ្យគួងទៅគឺជាផ្លូវនាំមកនៅការគួងនៅសម្បត្តិធនធានធម្មជាតិមានទឹកមានត្រី
តាមចងរស់នៅណាទីនេះប្រទេសតែក្នុងបាត់ធម្មជាតិអូឯទេសភាពស្អាតណាស់យោញោមមកនៅវិស័យអេកូទេសចរទៀតអូយើងអាចជួលកញ្ចក់គេអូធម្មតា 20,000 ហើយកាណូតនេះយើងជួលកញ្ចក់ក្នុងម្នាក់3,000រៀលម្នាក់3,000រៀលអូចាប់ទៅមកនៅវិស័យអេកូទេសចរធម្មជាតិហើយឃើញទេ
ាតោរួមគ្នាថែរក្សាការពារទឹកដីព្រៃឈើនិងសម្បត្តិមនុស្សជាតិធម្មជាតិហើយនេះមាននៅក្នុងប្រទេសកម្ពុជាបានគួងគួងតរីទៅដើម្បីជំរុញនៅមកនៅវិស័យទេសចរញាតិញោមហើយនឹងសម្រាប់ជីវៈចម្រុះផ្សេងផ្សេងដោយបាក់សាបង្សៃមរតីមរតីក្នុងនោះគឺត្រីញាតិញោមឃើញហើយគឺមានទឹកមានត្រីណាព្រោះអញ្ចឹងគឺមានសត្វបង្វឹកសត្វបង្វែកវាហោះហើរពេញតំបន់បងអូហើយបង្សាកំពផ្សាកឬក៏ភ្នំផ្សាកនេះវាមានចម្ងាយពីផ្លូវជាតិលេខ6ពីផ្សាកកំពង់ក្ដីមកប្រហែលជា40គីឡូចឹងបងប្រហែលជា40គីឡូម៉ែត្រមកខាងក្បាលតម្រៃមកខាងខ្វាយមកវត្តប្រធានវត្តប្រធានមានប្រាសាទបុរាណមានប្រាសាទបុរាណមួយប្រាសាទបុរាណសម័យអង្គរសម័យនេះយើងយល ហើយមកពីវិទ្យាអាមេរិកមកធ្វើប៉ុននៅវត្តប្រធាន
ប្រទេសបច្ច័យ4ជូនមកប្រទាំងដែលកំពុងសិក្សារៀនសូត្រនិងពួកចាំព្រះសាមកចំនួន38000រៀលផងដែរបាទបងហើយក៏បន្តដំណើរមកប្រទេសកណ្ដាលចូលមើលទឹកដីស្រីសិក្សាសម្រាប់ពួកខ្ញុំចិត្តនៅបឹងស្ថានអូច្រើនពូនញញោមផុតបរិការបងប្អូនជនរួមជាតិញោមមានក្នុងប្រទេសក្រៅប្រទេសកូនហើយការធ្វើដំណើរជាទុកសំខាន់នៅក្នុងបឹងខ្សាកូនបឹងខ្សាកនុបខ្សាកអូភ្នំខ្សាកកូនឃុំខ្វាយស្រុកជីក្រែងខេត្តសៀមរាបអូសូមច្រើនពូនញញោមបងគ្នាសុខចម្រើនអូជីមកជុំឥឡូវមកដល់គោលដៅវិញហើយច្រានពូមកដល់គោលដៅកំពង់ដទឹកវិញហើយគឺម្នាក់3000បងនឹងហើយបងមកតិចទៀតឡើយជីទៅជីកូនអស់ចិត្តឲ្យជីទៀតទៅនោះជាមួយនោះអូយៗៗចូលតាទៅទៀតបើឡើងជីចាំងាកចាំឡើងអានេះនៅទលេដែរអត់ចេះបើកកណូតចេះមិនមានបើកគេខ្ញុំថាចេះអាចុកយើងនោះស្អីថាខ្ញុំមាននៅទលេអូទឹកមកហើយមើលបងវាឡើងទៅមុនថតពីលើវាឡើងមុនតង់បាយអមឡើងអត់ហើយវាឡើងទៅថតពីលើចុះកណាឡើងលឿនចាមែននេះក៏នៅទៅច្រានពោញញញោមទេសភាពឆ្នាំដល់ល្អប្រកាលដែលជាថ្មញោមមកនៅសេចក្តីសុខពោដោយផ្លូវកាយផ្លូវចិត្តតែដែលយើងមកលេងកំសាន្តលំហែកាយច្រានពោគូជាទីសំណប់សុខសบายផងដែរហើយក៏នាំមកនៅវិស័យប្រាក់ចំណូលចូលតាមរយៈការជីកទូកកំសាន្តកណូតកំសាន្តឬក៏យើងសម្រាប់សម្រាប់នៅកញ្ចក់ពូកញ្ចក់មួយ20000ណាច្រើនពូហើយតំបន់នេះមិនសូវជាមានអ្នកស្គាល់ប្រមាណទេជាតំបន់ដែលទៅតាមនឹងរៀបចំអភិវឌ្ឍឡើងក្រោមជំនួយអភិវឌ្ឍពីទីភ្នាក់ងារសាធារណរដ្ឋទីភ្នាក់ងារប្រទេសបារាំងពូ ASP ASD ASD ពូ AFD ទីភ្នាក់ងារអភិវឌ្ឍប្រទេសបារាំងច្រើនពូជាប្រាក់ចំណួយជួយឥតមានសំណងទេប្រាក់ចំណួយឥតសំណងពូហើយធ្វើឲ្យទឹកបឹងធម្មជាតិក៏គួងវងនៅចឹងទៅច្រើនពូ
ាក់ទុកតូចទុកតូចរៀងខ្លែងខ្លោងទុកជាប់ទុកជាប់ទុកជាប់ត្រអឺដល់កោអាយ៉ាយ៉ាយ៉ាទុកខ្មៅឲ្យប្រមាណនេះយើង5នេះអឺ2អស់ម៉ាន15000 10000ស្អីអស់យកទាំងអស់អូយកទាំងអស់ឲ្យ20000ហ្មងហ៎ទៅ5នេះអស់អស់15000ឥឡូវយើងឲ្យទៅ20000ហ្មងណាដល់កោអូឥឡូវយើងធ្វើដំណើរទៅមើលអានោះអាបឹងអាអាងស្តុកទឹកណាកន្លែងស្តុកទឹកអូកន្លែងស្តុកទឹកហ្នឹងគឺគេទប់ទឹកឲ្យវានៅលើបឹងបងកុំឲ្យវាធ្លាក់ហូរទៅក្រោមអស់ដើម្បីប្រើប្រាស់ជាប្រចាំក្នុងរដូវវស្សាក៏ដូចជាក្នុងរដូវប្រាំងបងអញ្ចឹងបានថាដូចស្ទឹងជាក្រែងអញ្ចឹងបើយើងមានទំនប់ទប់អញ្ចឹងឲ្យខ្ពស់មកអូគឺវាបានទប់ទឹកមកស្ទឹងជាក្រែងអញ្ចឹងទៅតែដោយឡែកស្ទឹងជាក្រែងបានតែខែវស្សាខែប្រាំងអស់ទឹកលិញដោយសារវាអត់វាមានទំនប់ដែរទំនប់សល់ពីសម័យប៉ុលពតព្រោះទំនប់78តាំងពីឆ្នាំ1978មកហើយមកដល់ឥឡូវអត់ទាន់លើកសារថ្មីទេហើយទំនប់នេះក៏អាចសល់ពីសម័យប៉ុលពតដែរប៉ុន្តែទៅនឹងជួសជុលឡើងវិញដោយទីភ្នាក់ងារអភិវឌ្ឍន៍ប្រទេសបារាំង ORFD ORFD អូអសំឡេងទឹកហូរឡងវូវូយំងញញុំស្ដាប់អីចង់បានហ
ក្រានប៉ោតនប់នេះជួសជុលឡើងវិញក្នុងឆ្នាំ2017ហ្នឹងឯងបងក្នុងឆ្នាំ2017ដោយ AFD បង AFD ពីគម្រោងជំនួយអភិវឌ្ឍប្រទេសបារាំងបងបងអរគុណញាតិញោមតតិភាពពីទំនប់ខ្សាបឹងខ្សាភ្នំខ្សាបងឃុំខ្វាយស្រុកជីក្រែងខេត្តសៀមរាបនារសៀលថ្ងៃ4តុលា2019រួមគ្នាថែរក្សាការពារបរិស្ថានសម្បត្តិធនធានធម្មជាតិទឹកដីព្រៃឈើបឹងទន្លេសមុទ្រសាគូស្ទឹងអូប្រែកបងឲ្យបានគង់វងតរៀងទៅដើម្បីជាផ្លូវនៅមកនៅសេចក្តីសុខនិងវិស័យទេសចរធម្មជាតិផងដែរញាតិញោម